អ្នកមានដាច់គីនៅអឺរ៉ុបកំពុងស្ថិតក្រោមការស៊ើបអង្កេតជំវិញករណីលាងលុយស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃកាលពីថ្ងៃទី29ខែកញ្ញាកន្លងទៅម៉ាស្ទីបារាំងប៊ឺណាអណុលនិងម៉ាស្ទីរុស្ស៊ីនីកូឡៃសាគីសូវកំពុងស្ថិតក្រោមការស៊ើបអង្កេតជំវិញករណីលាងលុយកូហ្វតនៅរីសតប្រណិតអាផាញនេះបើតាមការចុះផ្សាយពីគេហទំព័រ Front 24ជាមួយគ្នានេះសារព័ត៌មានបារាំង Le Monde បារីកថាមហាស្ថិររុស្ស៊ីវ័យ55ឆ្នាំធ្លាប់បានទិញផ្ទះ14ខ្នងពីបុគ្គលម្នាក់ក្នុងឆ្នាំ2018សរុបជាទឹកប្រាក់ប្រមាណ17លានដុល្លារខណៈគេសង្ស័យថាអ្នកមានដៃគេនៅអឺរ៉ុបបណ្ណាណុលជាអ្នកផ្ដល់ប្រាក់កម្ចីទៅកាន់មហាស្ថិររុស្ស៊ីម្នាក់នេះក្រៅពីផ្ទះ14ខ្នងនោះក្រុមហ៊ុនរបស់លោកសាគីសូដែលមានទីតាំងនៅបារាំងគឺ La Flèche ក៏បានទិញក្រុមហ៊ុនអចលនទ្រព្យ3ទៀតប៉ុន្តែនៅក្នុងការចុះបញ្ជីបែរជាមិនមានឈ្មោះរបស់មហាស្ថិររុស្ស៊ីម្នាក់នេះទៅវិញមហាស្ថិរបារាំងកំពុងត្រូវបានគេសង្ស័យថាបានផ្ដល់ប្រាក់កម្ចីឲ្យលោកសាគីសូវប្រមាណជិត20លានដុល្លារជាថ្នូរនឹងការទិញយកក្រុមហ៊ុន La Flèche ដើម្បីប្រឡងនៅក្នុងវិស័យអចលនទ្រព្យជំរាបដែលថាមកទល់នឹងពេលនេះក្រុមការងារស៊ើបអង្កេតនៃក្រសួងហិរញ្ញវត្ថុបារាំងកំពុងបើកការស៊ើបអង្កេតជំវិញករណីមួយនេះខណៈបច្ចុប្បន្ននៅមិនទាន់មានតម្រុយអ្វីថ្មីនៅឡើយស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃ